JBL មិនធ្វើឲ្យផលិតផលរបស់ខ្លួនចាញ់ផលិតផលផ្សេងទេ Suppression 10PSP ទំហំ3តឹកនេះវត្តជុំវិញសំណាញ់ដងរឿងងំខាងមុខដោយសុំមាសក្រម៉ៅអង្គន់ដោយវ៉ាន់ពណ៌ខ្មៅមួយថ្នេថែមទៀតនៅពីមុខដែលធ្វើឲ្យសັບទំហំតូចល្មមនេះខ្លែកហើយប្រណិតមើលមកក្រោយម្ដងសម្ដៅមកវ៉ូលីមទាំង3នេះមុនព្រោះវាពិសេសជាងគេវ៉ូលីមបិទបើកសំឡេងនៅខាងលើយើងចាត់ទុកថាជាវ៉ូលីមធម្មតាតែវ៉ូលីមដ៏អស្ចារ្យគឺវ៉ូលីមនៅខាងក្រោមគេបំផុតនេះវ៉ូលីមនេះមានមុខនេតីសម្រាប់កំណត់នៅទំហំអាចសាយសំឡេងទៅមុខរបស់សាប់វូហ្វឺមួយនេះបើសិនជាគេសេរីយកមុំតូចគឺវាបុកសំឡេងទៅមុខស្រួចហើយចាប់បានឆ្ងាយដូចជាភ្លើងពិលអញ្ចឹងប៉ុន្តែបើសិនជាគេចង់ឲ្យសាប់វូហ្វឺនេះបាច់សាយសំឡេងបានទូលាយគឺគេអាចបើកវាចាប់ពីមុំ30ដឺក្រេរហូតទៅដល់180ដឺក្រេក៏បានចុះកាលៈទេសៈនៃការបើកបិទមុំពី0ទៅ180ដឺក្រេនេះគេប្រើដូចម្តេចនៅពេលដែលគេចង់ឲ្យសាប់វូហ្វឺនេះលឺសំឡេងជះបានឆ្ងាយឆ្ងាយគឺគេបើកមុំតូចបំផុតឬក៏គេមិនបើកតែម្ដងប៉ុន្តែបើសិនជាគេចង់ឲ្យសាប់វូហ្វឺនេះបាច់រាយសំឡេងនៅពីមុខវាចិតនោះគឺគេអាចបើកពីចន្លោះ30ទៅ180ដឺក្រេតែម្ដងការបើកដឺក្រេតូចបំផុតឬក៏លែងបើកតែម្ដងនោះគឺគេប្រើប្រាស់សម្រាប់កាលៈទេសៈខាងក្រៅតែការបើកដឺក្រេដែលធំគឺគេប្រើប្រាស់សម្រាប់កាលៈទេសៈខាងក្នុងយ៉ាងណាមិញទោះបីជាគេប្រើប្រាស់ subwoofer នេះនៅក្នុងកាលៈទេសៈណាក៏ដោយក៏គេអាចបើកសំឡេងត្រឹមតែពាក់កណ្ដាលទុកចោលរហូតបានការបើកសំឡេងពាក់កណ្ដាលនេះធ្វើឲ្យសັບដ៏ស្រស់ស្អាតមួយនេះឮសំឡេងមិនលំអៀងចំណុចពិសេសមួយទៀតដែលមិនធ្លាប់មាននៅលើសັບ JBL ដទៃទៀតគឺ Hessen មានកុងតាក់កាច់ភ្លើងអូតូមកសញ្ញាឆ្នោតវែងខ្លី2នេះដើម្បីទប់ទល់ជាមួយបញ្ហាភ្លើងឡើងចុះឬក៏បើកប្រើសម្រាប់ប្រភេទភ្លើង 110V ដូចនៅប្រទេសជប៉ុនក៏បានមានន័យថាពេលកាច់មកកុងតាក់អូតូនេះគឺគេអាចប្រើបានទាំងភ្លើង 110V និង 220 ទៅ 240V អតិបរមាដោយអ្នកដឹងស្រាប់ Hessen 12SP នេះជាប្រភេទ subwoofer ដែលមានភ្ជាប់មកជាមួយនឹងអំភ្លីរួចជាស្រេចវាមកមុនណាស់ហើយរៀបធ្ងន់បន្តិចស័ក្តិសមប្រើជាមួយធុងបាសទំហំកណ្ដាលដូចជា JBL Eon 1 Compact Eon 1 Pro Eon 1 Eon 208P Pack Keybox 300ជាដើមនិងស័ក្តិសមប្រើបំផុតជាមួយនឹងត្រកូលឈុត KTV Hessen គ្នាវាតែម្ដងគឺឈុតខារ៉ាអូខេ Hessen 8ត្រូវនឹងទំហំ2ទឹក Hessen 10ត្រូវនឹងទំហំ2ទឹកកន្លះ Hessen 12ត្រូវនឹងទំហំ3ទឹកហើយឈុត KTV ដែលស័ក្តិសមប្រើជាមួយ Hessen មួយទៀតគឺឈុត KTV ជើងចាស់លំដាប់ VIP JBL KI512 ព្រោះវាមានពណ៌មាសស្រដៀងគ្នាតម្លៃរបស់ Sub Hessen 12SP គឺមិនសូវជាស័ក្តិសមនឹងភាពរឹងមាំឬសមត្ថភាពរបស់វាទេព្រោះវាមានតម្លៃត្រឹមតែ$480តែប៉ុណ្ណោះសូមតាក់ទងមកកាន់ JBL Showroom ទូមុខផ្សារ Hengli 098 767 448 018 767 447